រួមក្រុមដីរបស់ក្រុមហាម៉ាស់នៅហ្គាហ្សាក្រោមការឃ្លាំមើលពីយោធាអ៊ីស្រាអែលនៅខណៈដែលជម្លោះរវាងក្រុមហាម៉ាស់និងរដ្ឋអ៊ីស្រាអែលនៅតែបន្តរួមក្រុមដីដែលជិះដោយចលនាអ៊ីស្លាមប៉ាឡេស្ទីនស្ថិតនៅជាផ្ទាំងស៊ីបនៃជម្រើសវាយប្រហារយោធារបស់អ៊ីស្រាអែលសម្រាប់យោធាអ៊ីស្រាអែលរួមក្រុមដីដែលជិះដោយក្រុមហាម៉ាស់នៅក្នុងដែនដីហ្គាហ្សាតំណាងឲ្យឆ្អឹងកងខ្នងនៃប្រតិបត្តិការរបស់ចលនាអ៊ីស្លាមប៉ាឡេស្ទីនប្រឆាំងនឹងអ៊ីស្រាអែលលោកអង់តួនម៉ារីយ៉ូទីអតីតអ្នកឆ្លើយឆ្លងព័ត៌មានហ្វ្រង់24នៅទីក្រុងយេរូសាឡឹមបានពន្យល់ថារដ្ឋាភិបាលរបស់លោកបេនយ៉ាមីននេតាន់យ៉ាហ៊ូនាយករដ្ឋមន្ត្រីអ៊ីស្រាអែលហាក់ដូចជាកំណត់រួចហើយក្នុងការវាយប្រហារដ៏ខ្លាំងក្លាមួយចំពោះក្រុមហាម៉ាស់ហើយគេបានមើលឃើញអំពីយុទ្ធនាការនៃការវាយប្រហារតាមផ្លូវអាកាសដែលសម្ដៅដល់រួមក្រុមដីដែរយោងតាមការវាយតម្លៃរបស់យោធាអ៊ីស្រាអែលបណ្ដាញរួមក្រុមដីនេះមានប្រវែងរាប់រយគីឡូម៉ែត្រកាលពីថ្ងៃសុក្រសប្ដាហ៍មុនលោកជូណាថានកងរីគូសដែលជាអ្នកនាំពាក្យយោធាអ៊ីស្រាអែលបាននិយាយថាអ្វីដែលយើងបានមើលឃើញគឺជាប្រព័ន្ធមួយដែលស្ថាបនាឡើងជារួមក្រុមដីនៅតំបន់ហ្គាហ្សាជាសំខាន់នៅភាគខាងជើងប៉ុន្តែមាននៅគ្រប់ទីកន្លែងនេះគឺជាបណ្ដាញមួយដែលសមាជិកនៃក្រុមហាម៉ាស់ប្រើប្រាស់ដើម្បីផ្លាស់ទីលាក់ខ្លួននិងយកធ្វើជាទីជម្រកបើយោងតាមប្រព័ន្ធផ្សព្វផ្សាយអ៊ីស្រាអែលរួមក្រុមដីប្រវែងជាង100គីឡូម៉ែត្រហើយត្រូវបានបំផ្លាញច្រកដើរក្រវិចក្រវៀនអំពីបេតុងត្រូវបានសាងសង់ឡើងដោយក្រុមសកម្មប្រយុទ្ធប៉ាឡេស្ទីនដែលមានបំពាក់ដោយផ្លូវដែកខ្សែកាបទូរស័ព្ទនិងខ្សែអេឡិចត្រូនិកដែលបានក្លាយជាសុបិនអាក្រក់សម្រាប់អ៊ីស្រាអែលនៅប៉ុន្មានឆ្នាំចុងក្រោយនេះនេះគឺជាវិធីសាស្ត្ររបស់ក្រុមហាម៉ាស់ដែលលាក់ខ្លួនដើម្បីព្យាយាមគេចពីរ៉ាដារបស់រដ្ឋអ៊ីស្រាអែលប៉ាឡេស្ទីនប្រើប្រាស់រួមក្រុមដីដើម្បីផ្គត់ផ្គង់ភ័ស្តុភារជាលក្ខណៈលួចលាក់ទៅឲ្យប្រជាជនមានជាអាចសម្ភារៈនិងស្បៀងធនជាតិដែលមានទំនាក់ទំនងជាមួយអេស៊ីផងបើយោងតាមចារកម្មរបស់អ៊ីស្រាអែលបានឲ្យដឹងថាលោកមូហាម៉េតដេហ្វគឺជាមេបញ្ជាការកំពូលនៃយោធាអេសឺឌីនអាល់កាសេមដែលជាសាខាយោធានៃក្រុមហាម៉ាស់គឺជាមេយុទ្ធសាស្ត្រនៃការជ្រៀតចូលទឹកដីអ៊ីស្រាអែលតាមរយៈការប្រើប្រាស់រួមក្រុមដីនៅឆ្នាំ2013ច្រកផ្លូវរបៀងដែលមានប្រវែង 2.5 គីឡូម៉ែត្រដែលតភ្ជាប់រវាងអ៊ីស្រាអែលនិងដែនដីហ្គាហ្សាត្រូវបានរកឃើញដោយយោធាអ៊ីស្រាអែលលោកអង់តួនម៉ារីយ៉ូទីដែលធ្វើទស្សនកិច្ចរួមក្រុមដីទាំងនេះនៅក្នុងក្របខ័ណ្ឌបទយកាមួយដែលផ្សព្វផ្សាយនៅលើសារព័ត៌មានហ្វ្រង់24បានរំលឹកថាបណ្ដាញរួមក្រុមដីនៅហ្គាហ្សាធ្លាប់ជាគោលដៅផ្លូវការនៃសង្គ្រាមឆ្នាំ2014នៅពេលអ៊ីស្រាអែលបានប្រកាសថាចង់កំទេចរួមក្រុមដីទាំងអស់ដែលឆ្លងកាត់តាមព្រំដែនជាមួយនឹងដែនដីប៉ាឡេស្ទីននៅក្នុងអំឡុងយុទ្ធនាការឆ្នាំ2014ក្រុមហាម៉ាស់បានប្រើប្រាស់រួមទាំងនេះដែលជីកក្នុងកម្ពស់ខ្ពស់ល្មមអាចឲ្យមនុស្សម្នាក់ឈរបានដើម្បីជ្រៀតចូលក្នុងទឹកដីអ៊ីស្រាអែលបើយោងតាមមជ្ឈមណ្ឌលយុទ្ធសាស្ត្របេជីនសាដាតនៃសាកលវិទ្យាល័យបាឡាននៃទីក្រុងតេវអាវីវអ៊ីស្រាអែលបានឲ្យដឹងថាដោយសាររួមក្រុមដីសមាជិកនៃចលនាប៉ាឡេស្ទីនអាចសម្រេចបានសម្រាប់ទាហានអ៊ីស្រាអែលចំនួន11នាក់នៅក្នុងការវាយប្រហារចំនួន3លើកដាច់គ្នានៅឆ្នាំ2017របាយការណ៍ផ្លូវការធ្លាប់បានចោទប្រកាន់ថានាយករដ្ឋមន្ត្រីអ៊ីស្រាអែលបេនចាមីននេតាន់យ៉ាហ៊ូនិងយោធាអ៊ីស្រាអែលពួកគេមិនបានរៀបចំល្អសម្រាប់ប្រទេសចំពោះការគម្រាមកំហែងជាយុទ្ធសាស្ត្រនៅអំឡុងពេលផ្ទុះចំនួនឆ្នាំ2014នោះឡើយទោះបីជាយ៉ាងណាចាប់ពីពេលនោះមករដ្ឋអ៊ីស្រាអែលបានដាក់ចេញនូវវិធីសាស្ត្រផ្សេងៗដើម្បីបំផ្លាញរួមដីទាំងនេះឬរារាំងការសាងសង់មានដូចជាអ៊ីស្រាអែលស្ថាបនាក្រវ៉ាត់ជញ្ជាំងនៅក្រោមដីដែលបំពាក់ដោយឧបករណ៍តាមដានគ្រប់សកម្មភាពនីមួយៗឬការជីកណាមួយដែលអាចឲ្យគេពិនិត្យឃើញភ្លាមនៅក្រោមជម្រៅដីនៅតាមព្រំដែនជាមួយដែនដីហ្គាហ្សា